បាទជំរាបសួរបាទជួបគ្នាទៀតហើយជាមួយនឹង channel របស់មនោរម្យបាទថ្ងៃនេះ channel របស់មនោរម្យក៏សូមពំនាំនូវព័ត៌មានថ្មីមួយទៀតហើយពាក់ព័ន្ធនឹងតារាផិនសុដាលីបាទសម្រាប់កញ្ញាផិនសុដាលីហ្នឹងមេម៉ាយកូនមួយពិតជាស្អីពិតជាមិនជាពិតជាស្អីទេបាទសូមមើលតាមដានអ្នកនរគ្នាបាទនេះជារូបគាត់បាទគាត់មានម៉ាយកូនមួយទេតែមើលទៅអ្នកនាងផិនសុដាលីត្រូវបានទស្សនិកជនបានស្គាល់ហើយថាជាតារាសម្ដែងវ័យក្មេងសាច់សខ្ចីមានម៉ាយកូនមួយទោះជាអ្នកនាងមានកូនមួយយ៉ាងណានោះសម្រាប់អ្នកនាងនៅតែស្អាតដូចកាលនៅក្រមុំបាទហើយនេះជាសម្រាប់របស់គាត់ហ្នឹងបាទនេះបាទរូបភាពរបស់អ្នកនាងផិនសុដាលីនៅឯសង្ហបុរីបាទហើយអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺសូមសរសើរអ្នកនាងដោយចិត្តស្មោះទោះបីជាមានរឿងអតីតកាលមិនល្អយ៉ាងណាក៏ដោយអ្នកនាងផិនសុដាលីនៅតែមានភាពសប្បាយរីករាយជាមួយកូនស្រីដ៏គួរឲ្យស្រឡាញ់និងមានឈ្មោះថាខាត់ហេរីណាខាត់ហេរីណាបាទនេះគឺជារូបគាត់រូបភាពរបស់អ្នកនាងឈិនសុដាលីនៅឯសហបរិយរូបនេះដោយឡែកថ្មីថ្មីនេះអ្នកនាងមានដំណើរកំសាន្តនៅឯសហបរិយហើយក៏មានដាត់យករូបភាពជាច្រើនដែលមើលទៅពិតជាគួរឲ្យខ្នាញ់មែនតែនសូម្បីតែស្ទាយក៏មើលទៅដូចជាមិនទាន់មានប្តីមានកូនមួយដែរប៉ុន្តែបន្ថែមពីនេះទៅទៀតតាមរយៈការបង្ហោះរូបភាពអ្នកនាងបានធ្វើឲ្យទស្សនិកជនជាច្រើនមានការសរសើរមិនដាច់ពីមាត់បាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាផិនសុដាលីហ្នឹងបាទគឺគាត់មានម៉ាយកូនមួយហើយតែសម្រាប់គាត់ពិតជាមើលទៅមិនចាញ់ក្រុមប្រមាណទេបាទបាទហើយ channel នរមសូមបញ្ចប់ព័ត៌មានតាមនេះសូមជួយ subscribe like comment និង share ផងបាទដើម្បីបានព័ត៌មានថ្មីៗនិងល្អៗជាច្រើនទៀតបាទសូមអរគុណសូមជម្រាបលា